បាទជម្រាបសួរអ្នកនរគ្នាសូមស្វាគមន៍ការចូលមកកាន់ខ្សែវីដេអូឃ្លីបរបស់ខ្ញុំចឹងថ្ងៃនេះខ្ញុំមានខ្សែវីដេអូខ្លីមួយចែករំលែកដល់អ្នកនរគ្នាទាក់ទងនឹងកម្មវិធីមួយដែលយើងអាចធ្វើការ scan អេកសារបានស្អាតហើយលឿនរហ័សដែលយើងមិនចាំបាច់ប្រើកុំព្យូទ័រឬកុំព្យូទ័រព្រីនទេគឺយើងប្រើតែទូរស័ព្ទដៃប៉ុណ្ណោះអូខេអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងទៅធ្វើដល់អ្នកនរគ្នាតើកម្មវិធីនេះឈ្មោះអីឥឡូវយើងចូលទៅ Play Store អ្នកនរគ្នាចូលទៅ Play Store អ្នកនរគ្នាវាយពាក្យថាវាយកន្លែង search នេះវាយថា Alta អូខេ Alta scan អូខេចុចលើវាមកទៀតចុចលើនេះមកនេះ Alta ខ្ញុំសេខុសអញ្ចឹងវាលោត Alta នេះហើយយើងចុចចុចពាក្យថា done install នេះមក widget អូខេអញ្ចឹងរងចាំអញ្ចឹងចុច open មកអូខេចុច pipeline នេះសម្រាប់ថ្មីចុចទៅនឹងវាណែនាំឲ្យយើងចុច allow use all app មកអូខេនេះសិលកិច្ចការរបស់ខ្ញុំនេះអ្នកនរគ្នាគឺអញ្ចឹងអ្នកនរគ្នាអត់សូវបានស្អាតទេនៅពេលដែលយើងអ្នកនរគ្នាធ្វើការថតអ្នកនរគ្នាអាចសរេកាមេរ៉ាឲ្យវាចំជ្រុងមកហើយយើងចុចវាឲ្យវាចេះឲ្យស្ងៀមមកឬក៏អ្នកនរគ្នាអាចថែមកន្លែងនេះថែមមុខងារកន្លែងនេះដើម្បីវាមានក្រូអូខេអញ្ចឹងអ្នកនរគ្នាអាចសរេមកកន្លែងណាក៏ដាល់អីអញ្ចឹងណាជាមកណៃនឹងហើយធ្វើការថតទៅថតហើយវានឹងចាប់ជ្រុងឲ្យអ្នកនរគ្នាចាប់ជ្រុងចេះហើយអ្នកនរគ្នាធ្វើការចុចនៅចំណុចនេះមកតិចហើយវានឹងធ្វើការ process ឲ្យយើងទៅជាខ្មៅស្អាតហើយមានជ្រុងមានអីច្បាស់មែនទែនអ្នកនេះឬក៏អ្នកនរគ្នាអាចសរេកន្លែងនេះបានចូល original ឬក៏យករនេះ not shadow ឬក៏ line អ្នកនរអាចសេរីបន្ថែមអ្នកនរគ្នាជ្រើសរើសតាមអ្វីដែលអ្នកនរគ្នាចង់បាននេះវាជាអក្សរទេអ្នកនរគ្នាចង់និយាយយើងទៅសេរដៃនៅពេលដែលយើងថតអញ្ចឹងមកវាចេញពណ៌ខ្មៅអញ្ចឹងយើងយកទៅ print មកគឺអក្សររបស់យើងខ្មៅច្បាស់មែនតើអូខេហើយអ្នកនរគ្នាអាចធ្វើការចុច next មកដើម្បីធ្វើការ save រូបភាពហ្នឹងអ្នកនរគ្នាឃើញអត់យើងចុចមកនេះគឺច្បាស់យើងអាច zoom មកមើលទៅច្បាស់ហើយយើង print មកគឺវាអត់ខូចត្រង់ទ្រាយវាទៅជាខ្មៅក្រដាស់ខ្មៅអីទេនេះអ្នកអាចប្រើមុខងារហ្នឹងបាននិយាយរួមមុខងារនេះគឺមានវាផ្ដល់ភាពងាយស្រួលឲ្យយើងក្នុងការធ្វើមែនតើហើយបន្ទាប់បានអញ្ចឹងហើយអ្នកនរគ្នាអាចធ្វើការចុច share វាទៅ Telegram ទៅmessenger ឬក៏បណ្ដាញសង្គមផ្សេងៗទីដែលអ្នកនរគ្នាចង់ផ្ញើអ្នកនរគ្នាបែកមកហើយយើងចុច share កន្លែងនេះមកនេះចុចវាទៅជា PDF មកហើយចុច share វាទៅយកទៅអ្នកណាក៏បានដែរយកផ្ញើជារូបភាពក៏បានផ្ញើជា PDF ក៏បានដែរអូខេចុះខ្ញុំសាកផ្ញើជា PDF មុនអូខេរើសមកហើយយើងធ្វើការផ្ញើវាទៅខ្ញុំផ្ញើទៅDSC file របស់ខ្ញុំហើយចុចស្ញើមកនេះ file វា load ជាចេះយើងអាចបើកមើលបានបើក PDF view អូខេនេះអ្នកនរគ្នាគឺ load មកហើយអ្នកនរគ្នាគឺច្បាស់យើង zoom មកគឺច្បាស់អញ្ចឹងយើងបែកវិញអ្នកនរគ្នាហើយយើងអាចផ្ញើវាជារូបភាពបានទៀតនេះគ្រាន់ចុចសញ្ញា3អុចអុចនេះមកហើយយើងចុច save វាទៅជា gallery ហើយចុចវាថា allow អូខេអញ្ចឹងវាចូលក្នុង gallery របស់យើងហើយនេះយើងចូលទៅមើល gallery របស់យើងមកយើងឃើញរូបភាពដែលយើងបាន scan បាញ់មិញហើយវាចូលដល់របបរបស់យើងមកតោះមកទីអ្នកនរគ្នាចូលទៅមើលក្នុងនេះនេះឃើញហើយនេះរូបភាពរបស់យើង
cứ ở miền bò thôi mà tệ chẳng đôi giờ vậy để khi nhầm ăn phạm chẳng thì đặc nghĩa cứ nộp về để dân nhà vì em này cứ ở chùa bò thôi mà tệ nộp về để dân thuê vía thì đặc nghĩa khởi nhọn thì nó chỉ rút hiện ở miền tệ tại chỉ file PDF vì vì miền rút vì miền sân nhà bò thôi mà ok chẳng nhược bạc ở bình máu dùng một căn ép năng vĩnh đọc niệm bớt mà đọc niệm trong chỗ bồ thoma đọc niệm ai sư về chỉ tôi chia gallery hay đọc niệm thôi cả print với tấu hay sân bờ dương xe chưa phát phi đấy về năng chỗ bồ thoma khăn khăn một tịch và đại đấy thì dùng năng dương ảnh và cả bạn ok chẳng sai video clip bao nhóm miền tập năng tên đọc niệm để đọc này ai sao bỏ tay bàn tay scan nó lựa ảnh sao thì dựng bàn print cứ chụp bàn chiếc ảnh sao được nhầm bàn xây đài ní cứ về rừng của mình bám hạ sơ chụp bàn ok chẳng ở con này đọc này xâm rạp ca chụp này phê bì liên tạm nán thuốc nào video ní tạm bị đám rốt chom hay sự không thả vì nó chưa bị giỏi đoàn để đọc này nóng ca scan ảnh sao bàn lừa ra hạ đòi vì ăn miền ép lô rồi nhảy nhảy đôi cảm thấy xem thế ở con sầm lạp ca chấm này về lìa tạm làm tôi làm video khởi bọc nhóm và sau này đọc nhiều kết hợp video này mình phải nhớ gì đọc nhiều chú subscribe chơi share làm bài tập video thông video này bọc nhóm chúc nhóm được sai video khỏi bye bye.